សួរបងប្អូនតោះយើងតមេរៀនរបស់យើងទៀតនៅលើចម្ពោះទី2ដែលយើងជាចម្ពោះយើងចាប់ផ្ដើម Let's start the game មេរៀនទី5របស់យើងអញ្ចឹងចំណុចទី1គឺយើងបានបង្កើត email រួចហើយបងប្អូនកត់ទុកវាស្រួលទៅចំណុចបន្ទាប់ហ្នឹងគឺយើងនិយាយចូលដល់ការបង្កើត account Facebook តែម្ដងបងប្អូនអញ្ចឹងយើងចូលទៅដល់ Google Chrome ដែលយើងបង្កើត Gmail ហើយមុនហ្នឹងអញ្ចឹងដំបូងគឺយើងបង្កើត Facebook account ដោយប្រើ Gmail អូខេតោះ let's start អញ្ចឹងយើងបង្កើតមុនហ្នឹងគឺ Gmail អញ្ចឹងយើងចូល tab មួយទៀតមកយើងវាយពាក្យថា Facebook អូខេ so យើងចូល Facebook អញ្ចឹងមកហើយបន្ទាប់មកគឺយើង create new account មកអញ្ចឹងយើងដាក់ឈ្មោះបងប្អូនមកណាហើយបងប្អូននឹងស្រាប់ហើយគឺវាត្រូវការទាមទារលេខទូរស័ព្ទអញ្ចឹងបងប្អូនត្រូវការដាក់លេខទូរស័ព្ទpassword ដូចគ្នាបងប្អូនត្រូវត្រៀម password ដែរអញ្ចឹងខ្ញុំបង្កើតហ្នឹងគឺយើង note អញ្ចឹងមក Facebook with Gmail so password វាខ្ញុំសុំ copy នេះមកហើយយើងដាក់ពីមុខមកបងប្អូនថែមលេខ1អីទៀតមកណាដើម្បីឲ្យវាខុសគ្នាហើយវាសុវត្ថិភាព so put password មួយខែឆ្នាំកណើតដាក់ខែឆ្នាំបងប្អូនមកនេះខ្ញុំដាក់ជាឧទាហរណ៍ទេ1900អូខេ1988 mail ហើយយើងចុចរួចរាល់ហើយអស់ហើយយើងចុច sign up ចរងចាំតិចសិនវាសួរយើងថា do you already have a Facebook account if you have an account we can help you find it and log in if you don't create អញ្ចឹងមានន័យថាវាសួរថាតើយើងធ្លាប់មាន account Facebook នៅបើសិនជាមានយើងចុចខាងនេះតែបើយើងអត់ធ្លាប់មានទេយើងចង់បង្កើតថ្មីយើងចុចខាងនេះអញ្ចឹងយើងយកចុចខាងនេះណាបងប្អូន account create new យើងចាំតិចសិនពូចង្ការវាឈ្មោះដូចគ្នាឬក៏លេខទូរស័ព្ទដែលយើងធ្លាប់បង្កើតពីមុនមកឬក៏ធ្លាប់មានអាលេខទូរស័ព្ទហ្នឹងនៅក្នុង account Facebook ណាមួយក៏វាសួរយើងដែរបងប្អូនអញ្ចឹងឥឡូវហ្នឹង Facebook នឹងផ្ញើលេខកូដមកទូរស័ព្ទដៃរបស់យើងអញ្ចឹងផ្ញើមកហើយលេខ30សំទោសបងប្អូន30 65 6អូខេយើងចុច confirm យើង save វាទុកក៏បានដែរចុច continue ចឹងមកបងប្អូន continue យើងចុច OK យើងនឹងចាំតិចវាពងដំណើរការទៅហើយអូខេបងប្អូនអញ្ចឹងវា suggest friend ឲ្យយើង add អញ្ចឹងអានឹងវាបានអានឹងមកតាម contact ទូរស័ព្ទរបស់យើងមកអញ្ចឹងបើយើងស្គាល់យើងអាច add 3-4 នាក់ទៅបងប្អូន add តាមវា suggest អញ្ចឹងអត់ជាបញ្ហាទេយើងអាច add បានយើងអាច add 4-5 នាក់ទៅណាបងប្អូន add ទាំងអស់ក៏បានអត់បញ្ហាអូខេយើងចុច next អញ្ចឹងបន្ទាប់ពីយើងចុច next ហើយគឺយើងត្រូវដាក់ profile អញ្ចឹងបើបងប្អូនមាន profile ត្រៀមហើយបងប្អូនដាក់ទៅតែបងប្អូនអត់ទាន់មានទេយើងចូលមក Facebook របស់យើងមកនេះ Facebook របស់យើងគឺយើងបង្កើតបានសម្រាប់ហើយបងប្អូនឃើញទេអញ្ចឹងតម្រងដំបូងដែលយើងបង្កើតមកគឺវាបែបហ្នឹងអញ្ចឹងនេះគឺជាការបង្កើត Facebook របស់យើងទី1ដែលយើងប្រើ account Gmail របស់យើងអូខេបងប្អូនអញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូនចេះបង្កើតខ្ញុំគិតថាវាអត់ពិបាកទេពីច្រើនបងប្អូនចេះអស់ហើយចំពោះការរៀបចំ account នឹងឲ្យត្រឹមត្រូវហ្នឹងគឺយើងត្រូវតែរៀបចំវាឲ្យហើយមួយបងប្អូនព្រោះ account ដែលយើងបង្កើតហ្នឹងគឺដើម្បីឲ្យវារឹងមាំហើយយើងយកវាទៅប្រើប្រាស់ជា admin ឬក៏ប្រើប្រាស់អីហ្នឹងវាបានយូរអង្វែងអូខេដាក់ profile picture យើងចាប់ផ្ដើមដាក់ background
ហើយនឹងពណ៌មានលំអិតនៃ account មួយហ្នឹងឲ្យបានពេញលេញដើម្បីងាយស្រួល account ហ្នឹងគឺវាឆាប់រឹងមាំហើយវាល្អក្នុងការប្រើប្រាស់អញ្ចឹងយើងទៅយក background និង banner មកយើងមានរូបភាពយើងទៅយកមកអញ្ចឹងបងប្អូនអត់មានទេបងប្អូនអូខេខ្ញុំយករូបភាពមកតាមរយៈនេះគឺយើងប្រើអូខេខ្ញុំយកបងប្អូនអាចប្រើប្រាស់ Canva ក៏បាន website ហ្នឹងគឺបងប្អូនអាច download ឬក៏ធ្វើ thumbnail ធ្វើអីក្រោយទៅគឺបងប្អូនអាចធ្វើបាននៅលើហ្នឹងហើយភាគច្រើនគឺវា free បងប្អូន so ខ្ញុំយក media Facebook landscape រៀបចំហើយអញ្ចឹងបន្ទាប់មកគឺយើងដាក់ background របស់យើងមកនិយាយទៅយើងចាប់ផ្ដើមធ្វើកុំឲ្យខ្វះមុខខ្វះក្រោយឬក៏អីណាបងប្អូនត្រូវត្រៀមឲ្យហើយអស់មករូបភាពឬក៏អីផ្សេងសម្រាប់យើងយកមកដាក់ហ្នឹងណាអញ្ចឹងនេះគឺយើងដាក់ banner មុនមកព្រោះ Facebook បងប្អូនត្រូវដឹងថាយើងបង្កើតយើងចាប់ផ្ដើមនៅក្នុងមេរៀនរបស់យើងទៅនេះគឺយើងមានមេរៀនបន្តទៅរហូតទៀតអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើ account មួយហ្នឹងគឺធ្វើវាឲ្យច្បាស់អាចយកទៅប្រើបានហ្មងទៅដល់ពេលថ្ងៃក្រោយយើងបង្កើតជា account អាមេរិកឬក៏អីហ្នឹងគឺយើងចេះប្រើប្រាស់ចេះបង្កើតច្បាស់លាស់តែម្ដងយើង save អញ្ចឹងមកបន្ទាប់មកយើងដាក់ profile របស់យើងចូល upload file ខ្ញុំជឿជាក់ 100% ថាបងប្អូនប្រកាសចេះអស់ហើយអញ្ចឹងបងប្អូនជាយាមធ្វើឲ្យតែត្រឹមត្រូវទៅយើងដាក់ profile របស់យើងមកអូខេបន្ទាប់ពីយើងដាក់ profile ហើយចប់សពគ្រប់អស់ហ្នឹងបងប្អូនមកកន្លែង bio នេះមកកន្លែង bio ហ្នឹងគឺយើងអាចចូលកន្លែង edit profile នេះក៏បានដែរបងប្អូនចុចលើ edit profile ហ្នឹងយើងដាក់រូបភាពមិញហើយកន្លែង bio កន្លែងនេះគឺកន្លែង description អញ្ចឹងបើសិនជាបងប្អូនអត់ចេះសរសេរបងប្អូនអាចសរសេរពាក្យថា inspire quote អញ្ចឹងណាបងប្អូន inspire quote ដើម្បីយើងយក quote របស់គេហ្នឹងយើងយកមកដាក់ជា bio របស់យើងហ្មងក៏បានដែរមាន keep your face always toward the sunshine អញ្ចឹងទៅបងប្អូនស្រឡាញ់ quote មួយណាបងប្អូនយកវាមកដាក់មកក៏បានដែរបងប្អូនអញ្ចឹងណាអញ្ចឹងបងប្អូន copy វាមក copy quote ហ្នឹងមកហើយបងប្អូនយកមកដាក់មកបងប្អូន add អញ្ចឹងមក pass code នឹងចូលមកហើយយើង save វាទុកទៅអញ្ចឹងអាហ្នឹងគឺជា bio របស់យើងហើយយើងចង់ share វាចូលទៅក្នុង Facebook របស់យើងក៏បានយើងចុច share វាមកតែយើងអត់ទេបងប្អូន skip ទៅអញ្ចឹងបន្ទាប់មកយើង add city add workplace អីហ្នឹងអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដាក់ឲ្យអស់និយាយទៅកុំឲ្យច្រឡោះអញ្ចឹងបន្ទាប់មកយើងកន្លែងនេះគឺ add យើងដាក់អក្សរខ្មែរចូលទៀតក៏បានដែរកន្លែងហ្នឹងបងប្អូនអញ្ចឹងកន្លែងនេះ website នេះយើងអត់មានទេនេះកន្លែង workplace បងប្អូន workplace ដែលយើងធ្វើរាល់ថ្ងៃបងប្អូនដាក់មក company សាយលោកបងប្អូននេះបងប្អូនធ្វើឲ្យដាក់ហ្នឹងបាទខ្ញុំចេះដាក់ Facebook ចេះមកFacebook community អូខេcommunity manager អូខេឧទាហរណ៍បងប្អូនភ្នំពេញលើកទឹកចិត្តឲ្យបងប្អូនដាក់ឲ្យអស់ណាបងប្អូនអូខេអញ្ចឹង currently work មានន័យថាយើងបើយើង tick មានន័យថាយើងរាល់ថ្ងៃគឺយើងនៅធ្វើការងារហ្នឹងហើយបើសិនជាយើងអត់ tick ទេមានន័យថាការងារហ្នឹងពីធ្វើពីឆ្នាំណាមានន័យថាយើងឈប់ធ្វើការងារហ្នឹងហើយអញ្ចឹងយើង tick មានន័យថាយើងចាប់ផ្ដើមតាំងពី2020មកមានខែមានអីទៀតក៏បានដែរបើបងប្អូនអត់ទេប៉ុណ្ណឹងយើង save វាមួយយើងអត់ share ទេបន្ទាប់មកយើង add high school អូខេបាតុអូខេបាតុយើងអត់ដាក់នេះក៏បានដែរយើង graduate ហើយយើង save យើងមិនទៅសេទេក៏បានសំខាន់ក៏យើងឲ្យតែយើងដាក់បងប្អូនអូ sorry current city របស់យើងគឺភ្នំពេញបងប្អូននៅខេត្តបងប្អូនដាក់នៅខេត្តទៅ hometown ភ្នំពេញស្រុកកណ្ដាលបងប្អូនហ្នឹងកន្លែង relationship នេះយើងមានសង្សារយើងនៅលីវយើងមានប្រពន្ធយើងមានកូនឬក៏យើងអីហ្នឹងគឺបងប្អូនអាចជ្រើសរើសបាន
យើងចុចពីក្រុមយើងមកអានេះនៅ single អត់តមានអីទេ in relationship នេះចាប់ផ្ដើមមានស្នេហា engage នេះគឺជាប់ពាក្យហើយ married ការហើយអីចឹងទៅអញ្ចឹងបងប្អូន divorce លែងលះមានអីទៀតច្រើន separate អីចឹងទៅអញ្ចឹងខ្ញុំដាក់ថា single អូខេ or in relationship ឬក៏ married ខ្ញុំដាក់ថា married ជាទៅអូខេចឹងព័ត៌មានអំពីខ្លួនយើងគឺពេញលេញគ្រប់គ្រាន់អស់ហើយបងប្អូនចឹងបងប្អូន scroll មកក្រោមមកឃើញទេចឹងមានអីដែលខ្វះហ្នឹងគឺយើងបំពេញចូលឲ្យហើយឲ្យអស់តែម្ដងកុំឲ្យខ្វះបងប្អូនអញ្ចឹងយើងមកកន្លែង edit នេះភាសាទៀតមកយើងមើលគ្រប់ហើយកន្លែងនេះគឺយើង add hobby កន្លែង hobby នេះយើង add ព្រោះកន្លែងនេះយើងដាក់ហើយអស់ហើយ so យើង add hobby យើងចូលចិត្តអីអានសៀវភៅ football listening music ចឹងមកមួយចិត្តនេះមកដាក់នឹងមកអញ្ចឹងរួចរាល់ account របស់យើងគឺពេញលេញគ្រប់លក្ខណៈអស់ហើយយើង save អញ្ចឹងមកអញ្ចឹងយើងបង្កើតឲ្យរួចរាល់បងប្អូនជាទូទៅបើសិនជាបងប្អូនបង្កើតតាមទូរស័ព្ទដាក់លេខទូរស័ព្ទអីចឹងគឺវា suggest friend ឲ្យយើងមកច្រើនអញ្ចឹងគឺយើងអត់ចាំបាច់រងចាំអីយូរវា suggest friend ឲ្យយើងតែម្ដងប៉ុន្តែបើសិនជាយើងអត់ដាក់លេខទូរស័ព្ទឬក៏ email អីច្បាស់លាស់ដែលមាន save លេខទូរស័ព្ទមិត្តភក្តិយើងដែលស្គាល់គ្នាក្នុងទេគឺវាអត់ងាយ suggest friend ឲ្យទេជាពិសេសនៅពេលដែលយើងបង្កើត account អាមេរិកឬក៏នៅលើ server អាមេរិកហ្នឹងគឺវាយូរបងប្អូនតែចំពោះ account ខ្មែរយើងមានលេខទូរស័ព្ទមានអីគឺវាលឿនទេបងប្អូនឃើញទេអញ្ចឹង friend suggest មកទាំងអស់អញ្ចឹងយើងមួយថ្ងៃយើងបើកលេងវាយើងបង្កើតបានអញ្ចឹងនេះខាងរបស់ខ្ញុំដែរវា suggest មកដែរយើងមួយថ្ងៃយើងបើកលេងអីវាតិចតួចអញ្ចឹងទៅគឺវាចាប់ primary ហើយវារឹងមាំហើយចំពោះការយកទៅបង្កើត page ឬក៏ធ្វើអីកាន់ការងារផ្សេងៗហ្នឹងខ្ញុំនឹងប្រាប់បងប្អូននៅចំណុចបន្តិចបងប្អូនអញ្ចឹងយើងបង្កើត email ហើយអញ្ចឹងចំពោះការបង្កើត email ដោយយកយ៉ាង dig ឬក៏យកអីក៏ដោយហ្នឹងគឺដូចតែគ្នាបងប្អូនអញ្ចឹងយើងដឹងហើយមេរៀនរបស់យើងក្នុងការបង្កើត email បង្កើត Facebook ហ្នឹងគឺមានប៉ុណ្ណឹងបងប្អូនបើសិនជាបងប្អូនមានសំណួរបន្ថែមឬក៏ចម្ងល់បន្ថែមទាក់ទងមួយការបង្កើតហ្នឹងបងប្អូនអាច comment ខាងក្រោមបានបងប្អូនអូខេអញ្ចឹងសង្ឃឹមថាបងប្អូនចូលចិត្តកុំភ្លេចជួយចុច like និង follow page របស់ admin ផងជួបគ្នានៅវីដេអូបន្ទាប់អំពីរបៀបប្រើប្រាស់ហើយនិងរបៀបគ្រប់គ្រងទាក់ទងមួយសុវត្ថិភាពផ្សេងៗរបស់ Facebook របស់យើងអូខេជម្រាបលាបងប្អូន bye bye peace out